ជាបន្តសូមទទួលអារម្មណ៍សប្បាយរីករាយនៅសាច់រឿងកំប្លែងខ្លីមួយរឿងហើយសាច់រឿងនេះគឺជាការនិពន្ធនិងដឹកនាំការសម្ដែងដោយលោកសវណ្ណរិទ្ធីហលកតាវិទ័រតាមរយៈរឿង1000ថ្ងៃដំបូងនៃជីវិតកុមារដូចតទៅ អូនអើយមើលរំឲ្យចេះមើលតិចមកទៅណែចាអឺអូនណែអូនណាមើលរំឲ្យមើលតិចមកអូនអាអូនអូនណារំឲ្យមើលតិចមកមកដេដេរំអូនរំอ่ะ អូយម៉ែមកអូនណាមកអូនមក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 អូតតតតតតតម៉ាក់មកលើហើយម៉ាក់មកលើហើយអូនណាអឺម៉ាក់មកលើហើយ ហើយធ្វើអីហ្នឹង ម៉ែមកមិញខ្ញុំឲ្យវារាំឥឡូវវាយំ អូកូននេះដឹកមក ម៉ាក់បែបវាឃ្លានមុំហើយហើយម៉ែរត់ឲ្យវាមុំតិច អើម៉ែអាឡ័យទៅផ្សារយូរប្រហែលឃ្លានមែនណាកូន ហើយបានម្ហូបអីខ្លះម៉ែ ហេម៉ែទិញអឺបន្លែយំបបរឲ្យអូនហ្នឹងណា ម៉ែរត់ឲ្យអូនមុំតិច លក់ហ្នឹង ចា អត់មានមនុស្សណាឯង មិនប្រកាសថាមានទេម៉ែតទៅ កុំមើលអាឡ័យមើលមើលម៉ែទៅមើលគេវិញមកមកអត់កើតទេម្នេះ កើតទេម៉ែ បែរទៅនេះទៅណាក៏មនុស្សណាបាច់ បាច់ទេម៉ែ មកជឿសិនណាចាំទៅទៀតចាំឲ្យបើ អើ អើយយកទៅអីម៉ាក់នៅនេះតាកូនកូនអើយ ម៉ាក់ទៅទៅប៉ាមើលប៉ាយូរដល់ហើយនេះ ណែទេអត់ទេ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 ប៉ាអត់ទេទេប៉ាមកហោះនិយាយមួយប៉ាហៅឡូហៅឡូប៉ាអញកូននេះលែងស្គាល់ម៉ែហើយអើប៉ាមកឡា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  ប៉ាមកអូនណា ចៅឯងមិនដឹងយូរម៉េះ ម៉ែហ្នឹងអាម៉ែ អូណប៉ាប៉ាមកហើយ Baby baby honey បុគុក បងបងមក នេះกัน បងមកធ្វើការវិញណា អើយថ្ងៃនេះសយសយ សយអីបង រត់អាមួយចុងក្រោយហ្នឹង ម៉េច ហើយជីយើងទៅចែមួយនៅក្នុងឡានញឹមដាក់ស្ញេញ អឺ តែតាមញឹមដាក់គេភ្លេចមើលគូឡានគេមុតផាច់ចាស់ឡានគេអាណិតចុះមកបានពីរកំភ្លៀងបែវ ខ្ញុំដាក់អីកូន មើលទៅមុខជូនមើលមើលកូន ធ្វើមកខ្ជូតធ្វើមកខ្ជូត ទៅមុខជូនមើលមើលទៅមុខជូនមើល ខ្ជូតមើលខ្ជូត នោះស្អាត ទៅមកជូតមកអូន ជួយដល់ស្អាតមើលជួយដល់ស្អាតមើល ចង់ដើរទៅរកស្អីស្អាតមកចាំមកទៅណាវាមើលវាទៅណាវាទៅរកម៉ែវាទៅមកអើម៉ែអើអើអើវិញនោះហើយ តែកណា បងណានេះខ្ញុំធ្វើម្ហូបពីពីមុខ អឺនិយាយចឹងបងឃើញអនឯងបបរឲ្យកូនញ៉ាំរាល់ថ្ងៃ ម៉ែវាវិញហើយ ឲ្យកូនដើរលេង បងឃើញអនឯងបបរឲ្យកូនរាល់ថ្ងៃមិនដឹងបានអីខ្លះបបរនេះ មានលក្បាសហើយមានតកួន អូ ម៉ែ លពៅ ម៉ែម៉ែមកអូនទឹកម៉ែវាវិញហ្នឹង កូនឯងមកវាដើរលេងសិនណាហើយមានការ៉ុត អូអូ ហើយមានពងមានថ្លើមមានសាច់ជ្រូកហើយនឹងប្រេងឆាយើងដាក់បរចូលគ្នាទៅឲ្យកូន ចាំបានជាកូនយើងមានសុខភាពល្អ ចាំឯងនៅលេងមួយកូនណាខ្ញុំទៅធ្វើឲ្យកូនផ្លែត អឺ បើនៅលេងសិនហើយ លេងពីអ្នកកូនណា លេងពីអ្នកកូនទៅណាបាត់ហើយមិញ កូនមក ប៉ែងមកអូនវាទៅម៉ែវា មកលេ វិញ ងពីអ្នកប៉ាបូស្ដែកបូស្ដែកពីអ្នកប៉ាកូនណាអេបូស្ដែកអត់កូន អត់ចេះបង ចាប់ចាប់កូនណាចាប់ចាប់ ញ៉ាំបោហើយញ៉ាំបោណាអូន អូន ចាប់ចាប់កូនណាចាប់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 កូនណា តែប៉ាខ្ញុំមិនមែនអូនទេ អើកូនតូចកូនធំលេងបានដូចគ្នាតា ឥឡូវកូនតូចទៅបាត់ហើយ កូនតូចទៅបាត់ទី អើមួយណាពីរអ្នកហ្នឹង នឹងអាហារូបត្ថម្ភហី អាហារូបត្ថម្ភតែឯងចាស់ហើយ ខ្ញុំវាអានឹងត្រូវដែរបើណាបាមួយនោះវាឧបត្ថម្ភយើងញៀត អាមួយណាអាមួយណា អានេះវា ឯងចាស់ហើយមិនកើតទេទុកឲ្យកូនតូចតូច កើត ញ៉ាំទៅសុខភាពល្អ ខ្ញុំវាមិនមើលអាហារហ្នឹងទេមើល អាហារណាអូយអញស្អីហ៎ មើល អូយប៉ាម៉ាក់អូនមកនិយាយមកកូន ខ្មាស់កូនកំមុំឯងហ្នឹង អូនទៅយកប្អូនមក អូនដឹងវាទៅណា ទៅយក ទៅចុកក្នុងទៅ ទៅបញ្ចុះក្នុងអីទៅយកកូនមក ទៅយកអូនមកកូនណាអើយចេះបដ ாய் កូនទៅអត់មើលកូននេះ ទុកអានឹងឲ្យកូនចុកខ្ញុំម្ដង ចុកស្អីគេប្រាប់ថាឯងចាស់ហើយវាមិនត្រូវទេ ការឲ្យដែលឃើញឯងបញ្ចុកខ្ញុំ ម៉ែយកអូនមកបញ្ចុកក្នុងវិញមក ចឹង ទៅបញ្ចុកនៅក្នុងវិញហ៎ម៉ែ យំខ្លាំងហី ចា ណែកូនឯងជួយកាន់ម៉ែបបរក្នុងនេះកូនម៉ែប្រាប់ក្នុងនេះមានលពៅមានលក្បាមានតកួនមានពងមានថ្លើមហើយមានសាច់ជ្រូកចាំម៉ែឯងមើលណាហើយមានប្រេងឆាទៀត ពងអាគិតដល់ទាំងអស់ហ្នឹង ហើយបបរច្បល់ចូលគ្នាកាន់តែម៉ត់ទៅហើយបញ្ចុកអញ្ចឹងទៅផ្លាប់ហ្មង អញ្ចឹងឃើញកូនយើងឯងមានសុខភាពល្អទាំងពីរកូនកំមុំក៏ស្អាត ឥឡូវណែប្អូនទៅបញ្ចុកប្អូនប៉ាឲ្យម៉ាក់បញ្ចុក ចាស្អីចាស់ឲ្យនិយាយលេងស្អាតច្រេះស្អប់ បណ្ឌិតខាងមើលប្អូនចុះរ៉ាអើយក៏សត្វណាទៅណាយ៉ានេះសាំមែហោហាបំពន់របស់ឲ្យពេលព្រឹកនេះនេះអេសាប់អូននេះនេះហើយនឹងងាវឆៅនេះហេចាសិនញ៉ាសិននិយាយរងឯងមើលតាប្អូនហេអានេះកុំវីវើមកអញស្អីហ่าមកពីណាចោលគ្នាអត់មករួមអើមកញ៉ាសិនអញហ្នឹងអញដងមកមកអឺ ណា ម៉ែមកម៉ែមក ឲ្យថៃកូន មកកូនលេងតុកតា ឲ្យធ្វើស្អីបងណាជើម បាទអ្នកម៉ាក់ អញកោតឲ្យបាត់អ្នកម៉ាក់កោតណា កូនលេងនេះកូនលេងនេះ អូយហើយធ្វើស្អីបងបានបងបានកិច្ច អត់ធ្វើអីអ្នកម៉ាក់ ណែណែបាយទឹកអីម៉ែដាំហើយអស់ហើយហើយទៅដួសបាយហ្នឹងពងទាស្ងោហើយនឹងត្រីចៀនណែទុក1000ទិញអីឲ្យប្អូនស៊ីអញទៅលក់អីបញ្ញាប់ណែកូនម៉ែម៉ាក់ថើបមកសើសិនណាទៅលក់ឲ្យលក់ដាច់ណាកូនណាម៉ាក់លក់ដាច់ណាថើបកូនខាងនេះម៉ាក់ ហាថើបកូនវិញចង់ជេរកូនណាអាចម្រើនមែនទេអើយ៉ាអានេះម៉ែទៅលក់អីណាកូនណាបាទម៉ាក់ស្អប់កូនឯងណាម៉ែទៅលក់អីម៉ាក់កូនចង់និយាយរឿងមួយម៉ាក់ចង់និយាយរឿងអីម៉ាក់បែបនេះមកកូនសុំនិយាយរឿងមួយអើយនិយាយអីនិយាយមកធុញតាំងពីតូចដល់ធំប៉ុណ្ណេះកូនមិនដែលហ៊ាននិយាយមួយបានទេឥឡូវចង់និយាយមកម៉ែប្រញាប់ទៅលក់ថ្ងៃនេះកូនសុំនិយាយជាមួយម៉ាក់2នាទីមិនទោះនិយាយមកអាជើមចង់និយាយថាប្រញាប់ទៅលក់ម៉ាក់រាល់ថ្ងៃហ្នឹងដែលយល់ពីចិត្តខ្ញុំអត់ណ៎ប្អូនឯងរត់បាត់ហើយហេម៉ាក់ដែលយល់អារម្មណ៍ពីកូនអត់អញយល់ហើយអារម្មណ៍ឯងហ៎ហើយម៉ាក់ឯងតែគិតពីកូនថាកូនប្រមាចិត្តយ៉ាងណាអត់ម៉ែដឹងប៉ុន្តែជីវភាពយើងវាខ្វះខាតម៉ាក់ពេលគេងពេលដើរម៉ាក់មិនដែលដឹងពីដឹងចិត្តកូនទេម៉ែយល់ម៉ែខំដើរលក់តែត្រាក់ពងទាមកគំវាមិនងាយគេខៅតែញ៉ាវស៊ីទេម៉ាក់ដឹងគ្រប់យ៉ាងទាំងអស់តែម៉ាក់វាពិបាកចិត្តម្ដាយហួចិត្តណាស់ម្ដាយខំដើរលក់តែត្រាក់ឲ្យឯង អារម្មណ៍ខ្លួនឯងម៉ាក់មិនដែលចំពោះគិតចំពោះកូនទេម៉ែគិតមិនក៏ថាម៉ែមិនគិតម៉ែអូនណាម៉ែឲ្យកូនឯងមើលបងអូនម៉ែទៅលក់ប៉ាកូនឯងធ្វើអ្នកកសែតព្រឹកបាត់ល្ងាចមិនចោលឲ្យម៉ែមានពេលណាជួយមើលកូនឯង ម៉ាក់កុំនិយាយម៉ាក់ថាតែមាត់ទេម៉ែម៉ាក់ឯងគិតពីកូនទេកូននិយាយត្រង់កូននិយាយមែនកូននិយាយមែនកូននិយាយមែនសួររត់តែកូនដើម្បីឲ្យរត់រងអីនេះរងអីអាចើបាត់ម៉ាក់ អីស៊ីបាញ់អើយស៊ីអស់ហើយអញចង់តែវាយអីឯណាទៅសុំមកប្លង់ហើយឯងថតទៅអីទុកប្តឹងប៉ូលីស ហើយមិនយកខ្ញុំទៅប្តឹងប៉ូលីសយេអាចើបែបមក វា ស៊ីរបស់ខ្ញុំអស់ហើយណានៅថតទៀតអាចើអញចង់ទៅវាយអីអញវាយឥឡូវហ្នឹងអាចើ សុំមុខសុំមុខកំ pl ងទៀត មកប្រាប់កូនមក អញ អឺបាទអុក អាក្មេងទៅ ជនល្មើសខ្ញុំហ៎ ឲ្យមើលប្អូនមើលប្អូនអញវាយឲ្យទាំងពីរនេះ ហេហេកូនអញហេណូ មិនក៏ឯងទៅចឹងអាចើ ហើយមកឲ្យប្អូនស៊ីផាអញ្ចឹងណា ណែអើយបាយជ្រុលឲ្យចែកគ្នាស៊ីតែម្ដងតាអត់ទេអាទួយក៏ដែរអាបង បោកភក់បោកបោកខាងបោកស៊ីទៅហ่ะ លក់ចំណេញប្រមាណ មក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  បាច់កូនមកបាច់កូនមកមកខាងកូន ទីlại chứ ណែដែរអារ៉ា មកកូនមើលមកកូនមើល ម៉ាក់បាច់កូនមកបើម៉ាក់កឹងកូន អូចុះណាគេសេអសយខ្ញុំអីនឹងហ្នឹង ស្អីហ្នឹង ណែ ហើយល្មមទៅនៅ ហើយបាយដាំចាស់ដល់បាយ ខ្ញុំដាំបាយដាំទឹករៀបចំឲ្យអស់ហើយមានត្រីអាំងនឹងក្រោយគ្មានអីទេហើយនឹងបុកក្តាប់7ទៅលក់អី ខ្ញុំដាំបាយទៀតយប់ហ្នឹងខ្ញុំត្រូវថតយប់ហ្នឹង ម៉ែចង់យក ថតណាទៅទៅ អូឯងមើលអាកោមានអាទួបទេហេអាទួអូអាម៉ែមើល អូនមកនេះកូន ម៉ែម៉ែអាតលេភ្លើគេអាចយកបងអូនមកចើអាចយកបងអូនមើល វ៉ាសំហ្មងអាវ៉ា ឯងមើល តើម៉ាញ់ ទៅវត្តភ្នំវិញអាមួយថតថតបានប្រហែល40ប៉ុស្តិ៍ថតហើយបើនៅវាឈួត ថតស្អីគេ មក ថតទៅម៉ែអត់ចេះបងប្អូនទេហើយទេ អូយលើ អូនអូនអ្នកថាបងយកតែ ណាណាមកឆ្កែមកឆ្កែណាខ្ញុំទៅលក់អីនៅហ្នឹងឯង បាទអាគ្រួសារនេះអា កែ ណែមើលបញ្ចុកឆ្នៃបញ្ចុកអីកក់ប្អូនណាអញទៅថតទៀតណាមើលប្អូ មើល នមក បងហ្នឹងឲ្យលុយឲ្យ1000មិញទិញចំណីអីឆ្ងាញ់ឆ្ងាញ់ឲ្យបងញ៉ាំ កូនអញតែស្គមទៀតឲ្យថតធ្វើតាជូជូអី បាត់លេ ណែអាចើមក បាទបាទប៊ីមួយ អត់មានបងប្អូននេះណាទិញឃ្លីទិញអីបងស៊ី ចាំកូននាំអាអូនទៅលេងទឹកទលេ មកមកដើរខ្លះតាចាំសពោ មកទៅម៉ាញ់ មកមកបាទចេះកូនអញអើយ មិញម៉ែប្រើឲ្យទៅទិញគ្រឿងស្លថាដល់ហើយដល់ឲ្យរាប់ពាក់កណ្ដាលផ្លូវគេសួរថាអូនឯទៅណាប្រាប់គេថាទៅបងទៅពេលទៅដល់កន្លែងទិញភ្លេចបាត់ហើយមិនដឹងម៉ែផ្ដាំថាទិញអីឥឡូវទិញស្ករគ្រាប់2គ្រាប់ឲ្យម៉ែស្លហើយស្ករគ្រាប់ប៉ុណ្ណឹងស្លគ្រាប់នេះស្ករគ្រាប់ផ្អែមចង់ងាប់ចេះភ្លេចទៅកើតវិញបងទិញអីចូលនេះអញ អញទេ តែ ទេអញ ងាប់ហើយអា អញអ្វីទៅស្អី ឯងជួយថៃឯង អញហ្នឹងតារាម៉ូដែលប្រែត2013 ឯងនៅរស់ហ្នឹង អើអញសមឲ្យហើយពេលណាអញងាប់ទៅប្រែតគេប្រឡងតារាម៉ូដែលជាប់អញហ្មង ងាប់ប៉ាមកឆ្កែវត្តអា ស្អីគេឆ្កែវត្តមានខោស្រី អីឥឡូវតខិនឯងអាចារ្យទាំងហែច្រើនពាក់ខោឲ្យឆ្កែចឹងហី ឥឡូវ ឯងស្ងាងអញអី ឯងឆាំឆាំអំណោយពីធម្មជាតិ ឆាំឆាំហ្នឹងអញស៊ីស្ករគ្រាប់ពេញមាត់ហ្នឹង ផ្អែមឆ្ងាញ់ញ៉ាំមួយកំប៉ុងហើយចង់ញ៉ាំមួយកំប៉ុងទៀតញ៉ាំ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 ឆាំឆាំ អាហ្នឹងគេឲ្យផឹកឥឡូវគេទុកស្អែក ផឹកឥឡូវហ្នឹង អញផឹកឥឡូវដែរ អត់ចាញ់ហ្នឹងហ៎ ជួយលីសិតតកាអា នេះមកកំឡុងអញនេះ កុំវាយអញ អាចើមអឺកូនអភិមីខ្ញុំអាចើម អាចើមដល់ម៉ោងរស់ស៊ីឯង អឺវត្តនាណាអើយ អញសាំឯងមកយកប្អូនមកតាមមក មកលឿនមក ស្អីគេណា ឲ្យលឿនមក អូស្អីគេណា នេះឯងនេះអីអី ឯងមើល អីអញមានឆាំឆាំនេះឆាំឆាំទឹកដោះទឹកផ្លែឈើ អើឯងនាំប្អូនអញហាមប៉ននេះ អាប៉តឪឯងខ្វិតហ្នឹង បងអញចឹង អាយបងឯងយំមកអាមុខអូនេះនេះ ម៉ែឯងយំយកពៀនអីអា នេះបាទអញយកបងអញយកបងឯងទៅឲ្យម៉ែឯងណាអេអាជើម ហ៎ អើអញ្ចឹងបាត់អារួង តើអត់យកទៅណា នេះអាហារូបត្ថម្ភឯងឈៀ បាត់នេះ យក មើល ណា នេះឯងម៉ា អញបាត់អីនេះនេះចង់អូខុសបា លុយ អញនេះបាត់ទៀតឯងក្នុងរួចចេញមកអញយក ជួយឯងមិនមូមលីនឲ្យចុះបន្តិចទៅថ្លង់ណា អញយកប្អូនឯងទៅឲ្យម៉ែឯងណាមាត់រអាមុខ បាយនេះ ឯងយកទៅ អូអាចារ្យត្រាត ក្តាស់អញយក មិនយកបាន ញ៉ា អា អញបាត់លាក់ណាលាក់អ្វីត្រូវទេ ដៃនេះអូស្អាត នេះក៏អត់ដែរអញទៅក្លែងខ្សង អញចាញ់ឯណោ ចូលសិន បីធ្លាប់ធ្វើពេទ្យទាហាន ក្លំគ្រប់បៀត ណែសบายចិត្តមែនថ្ងៃហ្នឹងហ៎ បាយចិត្តម៉ែទៅមិនដឹងពុនឲ្យ ណាគេ ជីជី ហើយចុះបេះដូងអូនតយកទុកណា នេះ ចេះនិយាយហ្មង ធ្វើពោគេ អប់ណា ណាមួយសបាយចិត្តចេះអ្នកគ្រូអ្នកជំងឺជាច្រើនហ្នឹងគឺយើងមើលទៅជាអញ្ចឹងយើងសបាយចិត្តណា អូដល់ចាអ្នកជំងឺមកចាចាអរគុណច្រើនចា បាទអរគុណ យកកូនមកពេទ្យហ៎ អូហ្នឹងមក ថ្លឹងមើល ហើយមិនហ្នឹង អេលោកគ្រូលើកខ្ញុំទៅណា ចុះកាលមុនគេឈឺអត់តន់ជា ហើយជាហើយណែ អាពលក្តាននោះជាអូយកកូនមកហ៎ ចាយក អូថ្លឹងមកកូនថ្លឹងមក ចូលមកកូន ម៉ាន អូ អូ5 10គីឡូ 5 10គីឡូហ្នឹងហើយ អាយ20គីឡូច្រើនពេកហើយអង្គុយមើលដូចក្នុងប្រគុណអញ្ចឹងណា អូ ម៉ានគីឡូមិញ ហើយកូនអាយុប៉ុន្មានឆ្នាំហើយ អើយទៅ3ឆ្នាំ 3ឆ្នាំឯការប៉ុន្មានឆ្នាំហើយ 10ឆ្នាំហើយ ហ៎ល្អដែរណា ការហ្នឹងខ្ញុំស្រឡាញ់គ្នាហ្នឹងរត់គ្នាទៅសិន រត់តាមគ្នា ដល់មានលុយចាំការវិញ ហ៎ឥឡូវអ្នកគ្រូឲ្យថ្នាំទៅ លល ម៉ានគីឡូមិនម៉ានគីឡូ 5 10 លលបាទនេះលោកគ្រូពេទ្យនេះ បាទអ្នកជំងឺ បាទ ឡូបងឡូអូក៏ចង់ជួបបងឯងវិញតា ឡូហ្នឹងពេទ្យហ្នឹងពេទ្យហ្នឹងប៊ុំ អីនោះ បាទដាច់បាត់ អាចារ្យខ្មោចអត់ច្រឡំលេខ ចេះតែសោចបង បើកថ្នាំឲ្យអូនខ្ញុំហ៎ បាទអញ្ជើញអ្នកគ្រូនៅខាងបើកថ្នាំ ចា អត់ ចេញមកខាងនេះមក អត់មានជំងឺអីធ្ងន់ធ្ងរទេណា សុខភាពល្អធម្មតាទេអីចានេះថ្នាំមួយថ្ងៃ3ដងណាចាឲ្យក្មេងហ្នឹងហូបទៀងទាត់ទៅឲ្យបានសុខភាពល្អលឺអីមកមុខមកគ្រាប់ហ្នឹងហើយហ្នឹងហើយ ប្រកបខុនក្តៅតិចតួចទេបាទអញ្ជើញចុះអរគុណច្រើនបាទ អរគុណលោកគ្រូ បាទ លោកគ្រូសុំបើកថ្នាំឲ្យធ្វើម៉េចខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំ ថ្នាំនេះមានតែចំពោះកុមារទេមនុស្សធំមិនអាចលេបបានទេ អាចទេបាទ អរគុណលា ដល់ពេលអ្នកជំងឺមកអញ្ចឹងអ្នកខ្លះឈឺភ្នែកអ្នកខ្លះលាកពងកក្មេងខែនេះវាខែរដូវភ្លៀងបាទ គ្រូវាសួរគ្រូ អូបាទជើញ បាទខ្លាំង បាទជើញដាក់កូនជើញបាទជើញហេអត់ទេដាក់កូនដាក់ក្មេងឈរលើជើងបាទ ខ្ញុំស្មាឲ្យខ្លាំងទាំងម៉ែទាំងកូន មកខ្លាំងមើលម៉ាន ស្រាលណាស់ទៅបាន 3ខាំកន្លះឯង 78គីឡូ ទេគេមើលតនិចខុស នេះការដើរខុសការស៊ី អាយុប៉ុន្មានឆ្នាំហើយអាយុប៉ុន្មានឆ្នាំហើយអាយុប៉ុន្មានឆ្នាំហើយ 72ឆ្នាំហើយ 2ឆ្នាំគីឡូតិចមែន បាទ ក្មេងខ្វះ គីឡូ វាថែរៀង បើគ្នាស្គម អត់ទេក្មេងមើលអូនដាក់មក យកកូនគេឆ្លោះណាឆ្លោះ អូជាង10គីឡូហើយអូអាយុប៉ុន្មានឆ្នាំហើយអូន តែ3ឆ្នាំហ្នឹង អូ 3ឆ្នាំច្រឡំកូនមកខួបជាង3 កូនមកខួបជាង3ឆ្នាំលើចុង ម៉ែភ្លើ ណែម៉ោង2ម៉ោង2កាលបកើតនឹងតាខ្ញុំទេនិយាយណែគ្រូឯងធ្វើបែបបានកូនមានព្រលឹងសុខភាពល្អម៉េច ហើយឆ្លោះទៀតណា អត់មានធ្វើអីទេនិយាយទៅមានបានធ្វើអីទេគ្រាន់តែណែឲ្យប្រពន្ធខ្ញុំនឹងគេមានបប មានអីបបាទេអ្នកអើយ មកមានអីខ្លះជួយប្រាប់ខ្ញុំផង ចាំមានស្លឹកបាសមានតកួនមានតពៅមានការ៉ុតហើយមានថ្លើមមានសាច់ជ្រូកមានប្រេងឆាយកបបរចូលគ្នាទៅគេឲ្យពីញ៉ាំទៅ កូនកូនខ្ញុំនឹកអីកូនខ្ញុំមានមួយកណោដូចជាលាកូនខ្ញុំមានលាមានខ្ចៅ អូ មានអំពៅសាមានកលីងឈូកដូចកូនខ្ញុំអត់ធាត់ ហូបចឹងមិនកើត សួរលោកគ្រូណែលោកគ្រូប្រាប់ហ្នឹង អ្នកអើយមកពីខ្ញុំរវល់ពេកខ្ញុំអត់បានមានពេលទៅដាំទៅស្លទៅបបរចាំខ្ញុំរវល់ការងាររស់ស៊ីឲ្យតែលុយទៅកូនខ្ញុំទៅទិញអីទិញអាបងហ្នឹងចុកទៅ ណែគ្រោះថ្នាក់ណាស់ប្អូនស្រី បាទ និងអ្នកម្ដាយទាំងឡាយគួរតែយល់ដឹង1000ថ្ងៃរបស់កុមារដំបងយើងតាំងពីពោពោះរបស់ម្ដាយអញមើលបរោគ្រោះថ្នាក់ណាស់ប្អូនស្រីនិងអ្នកម្ដាយទាំងឡាយគួរយល់ដឹង1000ថ្ងៃដំបូងនៃជីវិតកុមារទាំងឡាយដែលប្រពន្ធមានផ្ទៃពោះរហូតដល់អាយុ2ឆ្នាំមុនពេលសម្រាត្រូវទៅពិនិត្យផ្ទៃពោះពិភាក្សាជាមួយគ្រូពេទ្យទទួលក្របថ្នាំតាមវិជ្ជបញ្ជាក្រោយពេលសម្រាការបំបៅដោះភ្លាមភ្លាមក្រោយកំណើតបំបៅដោះកូនតែមួយមុខគត់រហូតដល់កូន6ខែណា ចា ហ្នឹងហើយហើយចាំយើងបំពន់អាហារូបត្ថម្ភបបរគ្រប់គ្រឿងដូចជាណាលក្បាសដំឡូងសាច់ទូទៅមានថ្លើមមានអីមានសុទ្ធមានពងអីចឹងទៅ ខ្ញុំទៅអ្នកអើយត្រូវហើយប្អូនស្រីដែលជាម្ដាយទាំងអស់គ្នាត្រូវយល់ដឹងអំពីការកង្វះអាហារូបត្ថម្ភរបស់កុមារ ចា មានដូចជាណែទី1កុមារមិនអាចធំធាត់និងមានសុខភាពល្អដូចគេទេហើយទី2មិនអាចលូតលាស់ដល់កម្ពស់ធម្មតាពិការឬអសមត្ថភាពណាទី3មិនអាចជៀសផុតពីការឆ្លងមេរោគនិងឈឺស្កាត់ទី4មិនអាចរៀនសូត្របានលទ្ធផលល្អនៅសាលាទេ ចា ដល់ពេលដែលគ្នាធំឡើងណាមិនអាចមានការងារធ្វើល្អណាមិនអាចរកស៊ីចិញ្ចឹមជីវិតដូចគេឬចូលរួមចំណែកក្នុងការលើកស្ទួយជីវភាពគ្រួសារសេដ្ឋកិច្ចរបស់ប្រទេសខ្លួនឯងហើយមួយយ៉ាងទៀតចុងក្រោយបង្អស់ណាមិនអាចរួចផុតពីភាពក្រីក្រដ៏អាក្រក់នោះបានទេណា បងស្រីបងប្រុសកង្វះអាហារូបត្ថម្ភធ្វើឲ្យយើងអសមត្ថភាពក្នុងសារពាង្គកាយក្នុងការការពារជំងឺផ្សេងផ្សេងដូចជាកុមាររាករូសងាយរាករូសនឹងគឺដោយសារកង្វះអាហារូបត្ថម្ភទី2កើតកញ្ជ្រើបនឹងគឺថាគ្រោះថ្នាក់ធ្ងន់ធ្ងរបំផុតចំពោះកុមារដែលកង្វះអាហារូបត្ថម្ភដែរណែសំបីតែយើងមានជំងឺបន្តិចបន្តួចដូចជាផ្ដាសាយហ្នឹងក៏វាអូសបន្លាយឲ្យយើងកើតជំងឺផ្ដាសាយរយៈពេលយូរចឹងបងប្រុសបងស្រី ខ្ញុំអត់ដឹង ចឹងយើងទាំងអស់គ្នារួមគ្នាលុបបំបត្តិកង្វះអាហារូបត្ថម្ភនៃកុមារនៅកម្ពុជាបាទគុណបាទរឿងកំប្លែងនេះសូមមកចប់បងមកឆ្លងសូមតាកាន់តែបីទោសហើយបងប្អូនត្រូវការសមាការឬក៏ខ្ញុំបាទកាត់សក់ផ្លេចទៅលេខទូរស័ព្ទ077 300 007បាទសូមអរគុណ ចាអរគុណចាកម្មវិធីរបស់យើងក៏បានជាមកចូលដល់ទីបញ្ចប់សូមអរគុណដល់ការតាមដានទស្សនារបស់ទស្សនិកជនចាកម្មវិធីតែកំសាន្តសម្រាប់សប្តាហ៍នេះសូមអរគុណសូមគោរពឃ្លាចាជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែល។